បាទសាធុសាធុសូមចាញ់ញាតិញោមទីយើងសតតាចောင်းសញ្ញាស្ដាប់ប្រធោស្ដាប់ការបញ្ញុលក្នុងព្រះសូត្រទាំងឡាយដែលបានអានចប់ក្នុងវគ្គទី2ក្នុងទុតិយបណ្ឌិកៈណាដោយសេចក្តីជ្រះថ្លាដោយសេចក្តីគោរពគ្រប់គ្រប់គ្នាបាទសូមអនុមោទនីជាបឋមខ្ញុំព្រះករុណាសូមថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពជ្រះថ្លាសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់នៅក្នុងបន្ទប់សិក្សាព្រះធម៌ហើយនឹងញាតិញោមស្ដាប់ព្រះធម៌តាមកាលាយគ្រប់គ្រប់គ្នាញាតិញោមនៅក្នុងបន្ទប់សិក្សាព្រះធម៌ទាំងព្រះសិបិនទាំងកាមេរ៉ាហើយញាតិញោមអ្នកស្ដាប់តាមកាលាយក៏មាននៅអូស្ត្រាលីនៅកម្ពុជានិងនៅសហរដ្ឋអាមេរិកផងដែរកម្មវិធីសិក្សាព្រះធម៌នៅក្នុងព្រះសត្តនបៃតកនេះអង្គុត្រនិកាយទេសកានិបាតស្មើនេះគឺម៉ោង 6:58 នាទីយប់នៅព្រះសបិនហើយម៉ោង 7:58 នាទីយប់នៅទីក្រុងខេនបារ៉ាទីអូស្ត្រាលីនៅប្រទេសកម្ពុជាម៉ោង 3:58 ដល់ 3:59 នាទីនឹងនិយាយហើយកម្មវិធីសិក្សានៅក្នុងរាត្រីនេះស្ថិតនៅក្នុងថ្ងៃ200ខែមិគសេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃអង្គារទី21ខែធ្នូឆ្នាំ2021ដែរបាទនៅក្នុងការសិក្សាព្រះធម៌ក្នុងព្រះសូត្រឃើញថាញាតិញោមបានអានមកច្រើនដែរហើយនៅក្នុងគម្ពីរអង្គុត្រនិកាយទេសកានិបាតហ្នឹងក៏ទៅគឺអានចប់70ព្រះសូត្រហើយបាទក្នុងបឋមបណ្ណសិកៈមាន5វគ្គដូចបានបញ្ជាក់អញ្ចឹងណាប៉ុណ្ណាមាន5វគ្គក្នុងមួយវគ្គមាន10ព្រះសូត្រអញ្ចឹងក្នុង5វគ្គមាន50ព្រះសូត្របានអានចប់បានពន្យល់ចប់ហើយនៅក្នុងទុតិយបណ្ណសិកៈមាន5វគ្គក្នុងមួយវគ្គមាន10ព្រះសូត្រស្មើនឹង50ព្រះសូត្រដែរហើយញាតិញោមអានមកចប់20ព្រះសូត្រនៅក្នុងទុតិយបណ្ណសិកៈចប់2វគ្គគឺចប់សច្ចតវគ្គទី1 10ព្រះសូត្រសម្រាប់ថ្មបញ្ញត្តិបញ្ចប់ម្សិលមិញហើយម្សិលមិញញាតិញោមអាននៅក្នុងយមកវគ្គបាន3ព្រះសូត្រហើយរាត្រីនេះអាននៅក្នុងយមកវគ្គទី2នោះបាន7ព្រះសូត្រអញ្ចឹងចប់នៅក្នុងយមកវគ្គទី2ដែលមាន10ព្រះសូត្រអានតែម្សិលមិញទាំងថ្ងៃនេះឥឡូវខ្ញុំកណ្ដាលថ្មភាពនឹងផ្ដើមចាប់ផ្ដើមបញ្យលនៅក្នុងវគ្គទី2គឺយមកវគ្គទី2បងនៅក្នុងទុតិយបណ្ណសិកៈដែលមាន10ព្រះសូត្របងមាន10ព្រះសូត្រព្រះសូត្រទី1គឺអវិជ្ជាសូត្រទី2តណ្ហាសូត្រទី3និដ្ឋាសូត្រទី4ណាអវិជ្ជាសូត្រទី5បឋមសុខសោទី6ទុតិយសុខសោទី7បឋមនលកបាណសោទី8ទុតិយនលកបាណសោទី9បឋមវុទ្ធកថាសោទី10ទុតិយវុទ្ធកថាសោបើ3ដកលេខ50អង្គុត្រនិកាយទេសកនិបាតនៅភាគ50ចាប់ពីទំព័រ246
តទៅរហូតដល់ទំព័រ287ចឹងឃើញថាច្រើនទំព័រដែរញាតិញោមណាច្រើនទំព័រដែរបាទណាតែព្រះសូត្រខ្លះក៏មាននៅអត្តន័យដូចគ្នាឬក៏ប្រហាក់ប្រហែលគ្នាអញ្ចឹងខ្ញុំណាត់ថ្មគាត់ថាព្រះសូត្រខ្លះគឺត្រូវរំលងណាហ្នឹងហើយពន្យល់ដោយព្រះសូត្រទី1អញ្ចឹងពន្យល់ព្រះសូត្រទី1ហើយព្រះសូត្រទី2ខុសគ្នាទៅខាងដើមបន្តិចទេហើយក៏ខាងតទៅគឺដូចគ្នាអញ្ចឹងពន្យល់ទៅជាតែក្តីគ្នាអញ្ចឹងអាចរំលងអញ្ចឹងទៅបងក្នុងព្រះសូត្រទី1មានឈ្មោះថាអវិជ្ជាសូត្រណាបៃតងលេខ40អបៃតងលេខ50ចាប់ពីទំព័រ246ព្រះសូត្រនេះខ្ញុំណាត់ថ្មធ្លាប់សំដែងរឿយៗដែរណាធ្លាប់សំដែងរឿយៗប៉ុន្តែมันបានសំដែងពិសដាទាំងអស់ទេសំដែងសេចក្តីខ្លះខ្លះណាដូចជាការសេពគប់សពអរោះជាអាហារដល់បានស្ដាប់ប្រធោការស្ដាប់ប្រធោជាអាហារដល់មេសធាជាដើមព្រះសូត្រនេះសំដែងពីរោះណាបងសំដែងពីរោះហើយកូនចាស់ញាតិញោមសិក្សាស្ដាប់ហើយនឹងចងចាំទុកទៅគឺឃើញថាធម៌ទាំងឡាយកើតអំពីហេតុបច្ច័យធម៌ទាំងឡាយហ្នឹងគឺកើតអំពីអាហារដល់គ្នានឹងគ្នាទៅវិញទៅមកអីហោហែចឹងទៅណាហើយក្នុងអវិជ្ជាសោតទី1នៅក្នុងយមកវគនេះគឺលោកសំដែងថាព្រះអង្គទ្រង់សំដែងអំពីវត្តៈដែលមានអវិជ្ជាជាមូលមានអវិជ្ជាជាមូលបងណាសេចក្តីខាងដើមព្រះអង្គទ្រង់សំដែងថាមរិយភិក្ខុទាំងឡាយទីបំផុតខាងដើមរបស់អវិជ្ជាមិនប្រកបទេអវិជ្ជាមិនមានក្នុងកាលមុនអំពីកាលនេះឬថាកើតឡើងក្នុងកាលខាងក្រោយឡើយតែនោះមរិយភិក្ខុទាំងឡាយពាក្យថាអវិជ្ជានេះទថាគតពោយ៉ាងនេះណាពាក្យថាអវិជ្ជាមិនមានទីបំផុតខាងដើមរបស់អវិជ្ជាមិនប្រកបញ្ញមយល់ពាក្យហ្នឹងទេបងណាមានន័យថាអវិជ្ជាដែលកើតមាននៅក្នុងសណ្ដានចិត្តរបស់សត្វលោកនេះនៅក្នុងភព3នេះណាអត់ដឹងថាពីត្រឹមណាមកទេណាខាងដើមរបស់អវិជ្ជាហ្នឹងมันប្រកបហ្នឹងញ្ញមអាចដឹងបានថាអវិជ្ជាដែលមាននៅក្នុងចិត្តរបស់យើងរាល់ថ្ងៃហ្នឹងកើតពីត្រឹមណាមកទេប្រហែលជាតិមកហើយណាក្របថយទៅក្រោយហ្នឹងក៏ត្រឹមណាមកណា10ជាតិឬ20ជាតិមុនឬក៏100ជាតិមុនឬក៏200ជាតិមុន300 500 1000 10000 1000000កោតជាតិមុនអីហ្នឹងយើងដឹងទេយើងដឹងថាវិជាហ្នឹងក៏ត្រឹមណាមកទេគឺយើងអត់ដឹងទេបងអត់ដឹងទេណាហ្នឹងហើយចាំបានប្រាប់ពីថាទីបំផុតខាងដើមរបស់វិជាគឺអត់ប្រកបទេអត់ដឹងបងមិនដឹងថាក៏ត្រឹមណាមកយើងនិយាយថាអត្តភាពរបស់យើងមានពីត្រឹមណាមកគឺអវិជ្ជានឹងជាប់តាមពីត្រឹមនឹងមកប៉ុន្តែយើងក៏អត់ដឹងថាខ្លួនយើងនឹងកើតពីត្រឹមណាមកណាខាងដើមនៃជីវិតត្រាច់ទៅក្នុងសង្សារវដ្តអតីតកាលនេះក៏ឡងទៅហើយក្នុងអតីតកាលហ្នឹងគឺថាច្រើនជាតិជាអនេកណាអនេកជាតិទេសង្សារੰងនេះណាច្រើនជាតិជាអនេកហ្នឹងបោះហើយអវិជ្ជាគឺមិនដឹងថាមានពីត្រឹមណាមកទេហើយតទៅមុខទៀតនេះណាអវិជ្ជាមានក្នុងការមុនអំពីការនេះឬថាកើតឡើងក្នុងការខាងក្រោយនេះតទៅមុខទៀតហ្នឹងមិនដឹងថាចប់ត្រឹមណាដែរញាតិញោមអាចដឹងថាខ្លួនឯងហ្នឹងអាចត្រាស់ដឹងមគ្គផលអាចសម្រេចជាព្រះខៃណាស្របនៅក្នុងជាតិណាហើយអវិជ្ជាត្រូវអស់នៅក្នុងជាតិនោះអាចដឹងបានណាញាតិញោមអាចដឹងបានណាណាគឺមានអ្នកណាអាចដឹងបានដែរអាហ្នឹងគឺថាទីបំផុតឬក៏ខាងចុងនៃអវិជ្ជាហ្នឹងក៏យើងមិនអាចដឹងបានដែរអញ្ចឹងបានយើងសិក្សានៅក្នុងបៃតងលេខ32អីហ្នឹងសំដែងច្រើនណាញាតិញោមណាប្រសូតច្រើនព្រះអង្គសំដែងពីអវិជ្ជាជារនាំងតណ្ហាជាចំណងសត្វលោកត្រៃរង្គាត់ទៅក្នុងសង្សារវដ្តខាងដើមនៃសត្វខាងដើមហ្នឹងមិនដឹងត្រឹមណាហើយតទៅខាងមុខមកក៏មិនដឹងត្រឹមណានោះយើងរៀនច្រើនណាស់ទៅហើយបៃតងលេខ32ហ្នឹងសំដែងច្រើនសាងយុត្តនិកាយនិទានអវៈហ្នឹងបងហ្នឹងគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងទេ
ប៉ុន្តែព្រះអង្គប្រាប់ហើយព្រះអង្គប្រាប់ថាមនុស្សភិក្ខុទាំងឡាយពាក្យថាវិជ្ជានេះណាគឺរមែងប្រកបព្រោះមាននៅអាហារអវិជ្ជានឹងមានប្រកបទោះបីថាពីខាងដើមយើងមិនដឹងថាមានត្រឹមណាខាងចុងមិនដឹងថាត្រូវចប់ត្រឹមណាមែនប៉ុន្តែកំពុងមានរាល់ថ្ងៃនេះគឺយើងដឹងអវិជ្ជានឹងណាគឺការមិនដឹងអវិជ្ជានោះប្រែមកថាការមិនដឹងផ្ទុយអំពីពាក្យថាវិជ្ជាវិជ្ជាប្រតិការដឹងអវិជ្ជាប្រតិការមិនដឹងពាក្យថាមិនដឹងនោះមិនដឹងនៅអីគឺមិនដឹងនៅសច្ចធម៌ហ្នឹងណាបងណាដូចជាទុក្ខអញ្ញានំមិនដឹងថាសេចក្តីទុក្ខហ្នឹងជាសច្ចធម៌ជារបស់ពិតអីទេណាជាតិជារៀបជាតិមរណៈជាដើមជាទុក្ខជាសច្ចធម៌ប៉ុន្តែសត្វលោកពធុជនទាំងឡាយគឺឃើញថាវាមានខ្លួនឯងអ្នកឯងអ្នកទុកនោះមានខ្លួនឯងអ្នកកើតចាស់ឈឺស្លាប់នោះមិនឃើញការកើតចាស់ឈឺស្លាប់ជាសច្ចធម៌ឯណាឃើញតែខ្លួនឯងអ្នកកើតចាស់ឈឺស្លាប់តើអាហ្នឹងដែលហៅថាអវិជ្ជាហ្នឹងគឺបិទបាំងការពិតចឹងណាបិទបាំងការពិតចឹងណាតណ្ហាដែលជាហេតុឲ្យកើតទុកហ្នឹងមានឃើញអីណាអវិជ្ជាហ្នឹងមានឃើញថាតណ្ហាជាហេតុឲ្យកើតទុកអីវាឃើញតែខ្លួនឯងហ្នឹងអ្នកទុកខ្លួនឯងហ្នឹងចង់បានរបស់ណាមិនបានរបស់នោះក៏ជាទុកចឹងទៅខ្លួនឯងមិនចង់បានរបស់ណាវាបានរបស់នោះវិញក៏ជាទុកចឹងទៅអាហ្នឹងសេចក្តីទុកឃើញថាខ្លួនឯងវាចង់បានចឹងវាមិនបានឃើញតណ្ហាជាហេតុឲ្យកើតទុកទេណាហើយតណ្ហាដែលជាហេតុឲ្យកើតទុកក្នុងភព3ហ្នឹងមិនបានឃើញទេអាហ្នឹងហៅថាអវិជ្ជាហ្នឹងហើយមិនបានឃើញទីរំលត់ទុកមិនបានដឹងផ្លូវទៅកាន់ទីរំលត់ទុកទាំងអស់ហ្នឹងឯងនេះហៅថាអវិជ្ជាតែអវិជ្ជាដែលកើតឡើងព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដែងណាមិនមែនកើតដោយឯងឯងទេអវិជ្ជាហ្នឹងគឺកើតឡើងព្រោះអាស្រ័យអាហារជាបច្ច័យអញ្ចឹងណាបើមិនមានហេតុបច្ច័យទេអវិជ្ជាក៏អត់អាចកើតឡើងបានដែរណាអញ្ចឹងក្នុងព្រះសូត្រនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាតណ្ហាហ្នឹងជាបច្ច័យជាអាហាររបស់អវិជ្ជាអញ្ចឹងណាតែព្រះអង្គត្រាស់ថានិវរណធម៌សូមអធិស្ឋានចំណុចប្រសពទី2បងណាអញ្ចឹងព្រះអង្គត្រាស់ថាមនុស្សភិក្ខុទាំងឡាយតថាគតពោលថាអវិជ្ជានឹងប្រកបដោយអាហារមិនបានពោលថាអវិជ្ជានឹងឥតអាហារទេចុះអ្វីជាអាហាររបស់អវិជ្ជាក៏បីឆ្លើយថានិវរណធម៌អញ្ចឹងនិវរណធម៌5ហ្នឹងគឺជាអាហាររបស់អវិជ្ជាហើយបងណាទី1គឺកាមចន្ទៈនិវរណៈក្តីពេញចិត្តក្នុងកម្មគុណហ្នឹងងប់ងល់ទៅក្នុងកម្មគុណធ្វើឲ្យសត្វលោកវង្វេងបងធ្វើឲ្យសត្វលោកវង្វេងរាល់ថ្ងៃយ៉ាងឃើញដែរគាត់ចាញ់ញាត់យំឃើញហើយនឹងឯងអ្នកដែលប្រាថ្នាពេញចិត្តក្នុងកម្មគុណមែនទែនទៅមែនទែនទៅលែងដឹងខុសដឹងត្រូវដឹងល្អអាក្រក់អស់ទៅណាវាធ្វើឲ្យកើតការលងងខ្លៅទាំងណាណាញាត់យំដែលធ្លាប់បានតាមសង្កេតមើលខ្លួនឯងនៅអ្នកដតីណាពេលខ្លះគឺដូចចេះដឹងដែរតែខ្លះដូចចេះដឹងដែរបងប៉ុន្តែនៅពេលដែលសេចក្តីប្រាថ្នាក្នុងកាមច្រើនលើសលប់ទៅវាធ្វើឲ្យបុគ្គលលងងទៅវិញបងលងងទៅវិញណាខ្ញុំណាស់ថ្មតែនៅលើកមកនិយាយដូចឧទាហរណ៍ដូចជាបបចិត្តអីចឹងណាបួសរៀន10 20ឆ្នាំចឹងទៅអូរៀនច្រើនណាស់ធ្វើគ្រូដាក់នាំបដិបត្តិអីឬក៏ដាក់នាំបង្កាត់បង្រៀនច្រើនមែនតើប៉ុន្តែដល់ពេលលាចាសិក្ខាបទទៅវិញអញ្ចឹងទៅក៏ត្រូវមានប្រពន្ធមានកូនអញ្ចឹងទៅវាជំពាក់ច្វាក់ជាមួយនឹងរឿងកម្មគុណនោះអញ្ចឹងទៅក៏ស្រាប់តែវាបាត់នៅអាចំណេះវិជ្ជាអស់ទៅទៅជាអវិជ្ជានឹងកើតឡើងនៅងងខ្លៅទៅក៏ងប់ងល់ទៅនៅក្នុងកាមនោះច្រើនមែនតើទៅណាញាតិញោមអញ្ចឹងឲ្យបានលោកសំដែងថានិវរណៈនោះជាអាហារនៅកើតអវិជ្ជាហ្នឹងហើយណាណាជាអាហារនៅកើតអវិជ្ជាហ្នឹងព្រោះកាមឆន្ទៈហ្នឹងពេញចិត្តប្រាថ្នានៅក្នុងកាមយើងមើលរឿងជាដករឿងធម្មបត្តិអីមួយចំនួនធំដែលបុគ្គលណាមាននៅកាមឆន្ទៈនិវរណៈគ្រប់សង្កត់អញ្ចឹងទៅវាបាត់បង់នៅវិជ្ជាទៅណាពេលហ្នឹងណាអវិជ្ជាទៅកើតឡើងវិញណាដូចអីសិសង្កេតាបោះអីហ្នឹងមានសិលអស្ចារ្យណាស់អប់រំចម្រើនឈានបានសម្រេចឈានធ្វើឲ្យក្តៅដល់អាសនៈរបស់ព្រះអិននោះព្រះអិននោះក៏អោយទេពធីតាមកធ្វើឲ្យវិនិច្ឆ័យសិលតាបោះនោះណាពេលដែលអីសិសង្កេតាបោះហ្នឹងឯង
ណាជាប់ជំពាក់នៅក្នុងវត្ថុកាមហ្នឹងអញ្ចឹងទៅក៏ធ្វើឲ្យកាមឆន្ទៈនិវរណៈហ្នឹងដុតរោលរៀលពេលហ្នឹងឯងវាទៅជាបុគ្គលល្ងង់ខ្លៅទៅវិញណាធ្វើឲ្យកើតបុគ្គលល្ងង់ធ្វើឲ្យកើតទៅជាភាពល្ងង់ខ្លៅបាយមិននឹកទឹកមិនស្រេកការងារមិនធ្វើអង្គុយជប់ចិញ្ចឹងកើតຕົកប្រោះចង់បាននាងនោះឃើញទេឥឡូវអញ្ចឹងអវិជ្ជាកើតឡើងមិនបានឃើញទោសរបស់កាមនោះទេអញ្ចឹងនិវរណៈធម៌មានកាមឆន្ទៈជាខាងដើមនេះគឺធ្វើឲ្យកើតអវិជ្ជាហ្នឹងហើយណាហើយព្យាបាទនិវរណៈណាការគុំគួនហ្នឹងគេណាការចង់កំណុំគុំគួននោះធ្វើឲ្យកើតអវិជ្ជាដែរញាតិខ្ញុំបុគ្គលខ្លះយល់ដឹងខុសត្រូវល្អអាក្រក់អីដែរប៉ុន្តែដោយសារតែការចង់កំណុំអញ្ចឹងទៅធ្វើឲ្យទៅជាបុគ្គលល្ងង់ខ្លៅទៅវិញណែធ្វើឲ្យទៅជាបុគ្គលល្ងង់ខ្លៅទៅវិញព្រោះតែការច្រណែនឈ្នះនេះព្រោះតែការមិនសប្បាយចិត្តមិនពេញចិត្តទៅជាមួយបុគ្គលនោះអញ្ចឹងទៅក៏ចង់កំណុំអីអញ្ចឹងទៅណែដោយវិខុមួយចំនួនអីដូចកកាលិកវិខុអីចង់គំនុំជាមួយព្រះសិរីបុត្រអីចឹងណាពេលខ្លះមិនមែនថាលោកមិនដឹងទេលោកដឹងប៉ុន្តែដោយសារតែការចំណែនឈ្នះនេះចឹងទៅក៏ធ្វើឲ្យកើតអវិជ្ជាល្ងងខ្លៅទៅបៀតបៀនព្រះអរហន្តខៃណាស្របនោះចឹងទៅគេណាហ្នឹងមានចឹងណាញាតិញាតិញោមណាដោយភមិច្ចកៈអីមេត្យៈអីហ្នឹងណាចង់គំនុំជាមួយព្រះទេពតមលបុត្រអីចង់ធ្វើឲ្យទៅជាបុគ្គលល្ងងខ្លៅចឹងទៅប្រតិការចង់គំនុំហ្នឹងឯងអីពុតបោសัตว์ក៏អញ្ចឹងក្រហោះក៏អញ្ចឹងណាប្រតិការចង់គំនុំហ្នឹងធ្វើឲ្យល្ងងខ្លៅហ៊ានប្រព្រឹត្តធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងប្រតិការចង់គំនុំនោះឯងណាដឹងធ្វើឲ្យការល្ងងខ្លៅបងណាហើយឧទ្ធេចៈកុគុចៈការរវើរវាយការក្តៅក្រហាយហ្នឹងក៏ធ្វើឲ្យកើតអវិជ្ជាណាថៃណមិទ្ធៈការរុញរាការងងុយងងក់ហ្នឹងក៏ធ្វើឲ្យកើតអវិជ្ជាវិជិកិច្ឆាសក្តិសង្ស័យហ្នឹងក៏ធ្វើឲ្យកើតអវិជ្ជាអញ្ចឹងអវិជ្ជាហ្នឹងគឺមាននិវរណៈធម៌5ហើយជាអាហារបងហ្នឹងបញ្យលខ្លីទៅព្រោះមានចំណុចច្រើនទៀតត្រូវបញ្យលឯព្រះអង្គត្រាស់ថានិវរណធម៌មានអាហារមិនមានអត់អាហារទេអញ្ចឹងអ្វីជាអាហាររបស់និវរណធម៌គឺទុច្ចរិត3ហ្នឹងបងទុច្ចរិត3ណាទី1កាយទុច្ចរិតទី2វចីទុច្ចរិតទី3មនោទុច្ចរិតណាកាយទុច្ចរិតការប្រព្រឹត្តអាក្រក់តាមផ្លូវកាយមាន3យើងធ្លាប់ចេះអស់ហើយទី1សម្លាប់សត្វទី2លួចទ្រព្យអ្នកដទៃទី3ប្រព្រឹត្តខុសក្នុងកាមទាំងឡាយណាការប្រព្រឹត្តខុសប្រព្រឹត្តអាក្រក់តាមផ្លូវវិជ្ជាមាន4ណាទី1គឺនិយាយកុហកទី2និយាយញុះញង់បំបែកអ្នកដទៃទី3ជេរប្រតិកម្មអ្នកដទៃទី4និយាយពាក្យអបយោជន៍ប្រតិកម្មតាមផ្លូវចិត្តមាន3ទី1សម្លឹងរំបីចង់បានទ្រព្យគេមកជារបស់ខ្លួនទី2ចង់គំរំគុំគួនគិតឲ្យគេវិនិច្ឆ័យទី3មាននៅមិច្ឆាទិដ្ឋិគឺយល់ខុសការប្រព្រឹត្តទុច្ចរិតទាំង3នេះឯងជាអាហារនាំឲ្យកើតនិវរណធម៌ណាពេលណាដែលការប្រព្រឹត្តអាក្រក់តាមផ្លូវកាយកើតឡើងឯណាទៅសម្លាប់ទៅលួចអីអញ្ចឹងណាវាធ្វើឲ្យកើតកម្មឆន្ទៈពេញចិត្តទៅនៅក្នុងវត្ថុរបស់ដែលបានមកនោះណាវាធ្វើឲ្យកើតនៅព្យាបាទៈចង់គំនុំចង់គំនុំប្រតិការប្រព្រឹត្តនៅទុច្ចរិតណាមួយធ្វើឲ្យកើតការចង់គំនុំអញ្ចឹងទៅណាប្រតិកម្មប្រតិទុច្ចរិតណាមួយហើយក៏ធ្វើឲ្យកើតការរវើរវាយក្តៅក្រហាយចំពោះអំពើអាក្រក់ដែលខ្លួនបានធ្វើឃើញទេណាពេលដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់នោះទៅក៏ទៅជារឿងងងុយងងក់ខ្ជិលច្រអូសរញរាអីផ្សេងផ្សេងអញ្ចឹងទៅហើយនឹងសង្ស័យកើតការសង្ស័យប្រព្រឹត្តធ្វើអំពើអាក្រក់តាមផ្លូវកាយឬក៏វិចារឬចិត្តណាមួយអញ្ចឹងទៅក៏ធ្វើឲ្យកើតការសង្ស័យទៅការប្រព្រឹត្តនឹងមានទោសឬក៏អត់ណាហើយណានៅហើយអញ្ចឹងការប្រព្រឹត្តទុច្ចរិតតាមផ្លូវកាយវាចាចិត្តនោះឯងជាអាហារនាំឲ្យកើតនៅនិវរណធម៌5បងណាហើយទុច្ចរិត3ក៏មានអាហារដែរព្រះអង្គត្រាស់សម្ដែងខ្ញុំនៅអាត្មាសង្ខេបខ្លីវិញខ្លីខ្លីមកមិនពោលតាមពាក្យទាំងអស់ហ្នឹងទេព្រោះយន្តគ្នាណាទុច្ចរិត3មានអាហារអាហាររបស់ទុច្ចរិត3គឺកាមមិនសង្រួមអិនទ្រីអិនទ្រីយៈអន្តរិយាសង្ខារោណាមកពីអន្តរិយៈនិងអសង្ខារោគឺការមិនសង្រួមអន្តរីការមិនសង្រួមអន្តរីទាំង6នេះទី1ចក្ខុន្ទ្រីណាគឺភ្នែកឃើញរូបហ្នឹងទី2សតន្ត្រីត្រចៀកឮសំឡេង
ទី3ឃានន្ទ្រីច្រមុះធំខ្លិនទី4ជីវហន្ទ្រីអណ្ដាតដឹងអណ្ដាតទទួលរស់ណាទី5កាយន្ទ្រីកាយទទួលសម្ផស្សទី6មរន្ទ្រីគឺចិត្តទទួលធម្មារម្មណ៍អញ្ចឹងកម្មមិនសង្រួមអន្ទ្រីទាំង6ហ្នឹងឃើញរូបតាមផ្លូវភ្នែកក៏មិនបានសង្រួមកម្មយោនៅនិមិត្តអរូបជាជាអ្នករបស់រូបនោះឃើញថាអូល្អក៏ជាប់ជំពាក់ទៅឃើញថាអូអាក្រក់ក៏ខឹងក្រោទៅវង្វេងទៅលើសំឡេងធំខ្លាំងដឹងរនំផតតពៈអ្នកគិតធម្មារម្មណ៍ជាទីសុបាយជាទីពេញចិត្តទៅកាត់ការជោគជំពាក់ទៅណាកាត់ការលោភលន់អញ្ចឹងទៅកាត់ការវង្វេងអញ្ចឹងទៅណាបើសិនជាជួបបានលើបានធំខ្លាំងជាដើមនោះឯងមិនល្អទេមិនជាទីពេញចិត្តទេក៏កើតនៅការបន្ទោសសរាយកើតនៅកំហឹងអីចឹងទៅហើយក៏វង្វេងទៅជាមួយនឹងការខឹងនឹងអញ្ចឹងទៅអញ្ចឹងការមិនសង្រួមអេនត្រីនឹងឯងដែលធ្វើឲ្យការប្រព្រឹត្តទុច្ចរិតកើតឡើងហ្នឹងហើយធ្វើកើតការប្រព្រឹត្តទុច្ចរិតកើតឡើងញាតិញោមដោយជាការឃើញរូបតាមផ្លូវភ្នែកអញ្ចឹងណាកម្មយោនៅនិមិត្តអនុជិជនៈរបស់រូបនោះអញ្ចឹងទៅរហូតដល់ទៅប្រព្រឹត្តណាទុច្ចរិតតាមផ្លូវកាយមានការសម្លាប់ឬក៏ប្រព្រឹត្តទុច្ចរិតតាមផ្លូវកាយមានការលួចឬក៏ប្រឹកខុសក្នុងកាមអីចឹងទៅណាប្រតិការឃើញរូបតាមផ្លូវភ្នែកហ្នឹងมันបានសង្រួមណាมันបានសង្រួមឃើញរូបរបស់សត្វណាមាននៅជីវិតនៅមកជាអារម្មណ៍ហ្នឹងក៏ធ្វើឲ្យកើតការខឹងក៏សម្លាប់ទៅអត់បានសង្រួមណាអញ្ចឹងគេឡៃហោទៅគេឡៃរហូតទៅតាមផ្លូវភ្នែកហ្នឹងឃើញទេធ្វើឲ្យកើតការសម្លាប់សត្វណាគេឡៃរហូតទៅតាមផ្លូវភ្នែកហ្នឹងធ្វើអីកើតការបទុសរាយអីបៀតបៀនសัตว์អីផ្សេងផ្សេងអញ្ចឹងទៅណាហើយហូរទៅតាមផ្លូវភ្នែកអញ្ចឹងទៅក៏ធ្វើឲ្យកើតការលួចទ្រព្យសម្បត្តិអ្នកដទៃសម្លឹងឃើញទ្រព្យសម្បត្តិគេក៏ព្យាយាមទៅលួចទ្រព្យសម្បត្តិគេមកណាសម្លឹងឃើញស្ត្រីទាំងឡាយមិនថាប្រពន្ធគេមិនថាកូនគេមិនថាប្តីគេមិនថាណាណីទេណាអញ្ចឹងគឺថាប្រព្រឹត្តខុសក្នុងកាមប្រុសតែមិនសង្រួមនោះឯងណែនឹងចឹងណែអញ្ចឹងការមិនសង្រួមភ្នែកក៏អាចធ្វើឲ្យប្រព្រឹត្តតាមផ្លូវខុសតាមផ្លូវកាយការមិនសង្រួមភ្នែកក៏អាចធ្វើឲ្យប្រព្រឹត្តខុសតាមផ្លូវវាចាប្រោះតែការឃើញអ្នកដតីណែដោយសន្មតថាឃើញអ្នកដតីដោយបរមត្ថឃើញរូបមិនបានសង្រួមចឹងទៅក៏ធ្វើឲ្យកើតការនិយាយកុហកធ្វើឲ្យកើតការនិយាយញុះញង់បំបែកបំបាក់អ្នកដទៃធ្វើឲ្យកើតការជេរបន្តិចធ្វើឲ្យកើតការនិយាយពីអបយោចចឹងទៅតាមផ្លូវចិត្តណាប្រតិការឃើញរូបក៏អាចសម្លឹងរំពេចំបានរបស់គេមកជារបស់ខ្លួនប្រតិការឃើញរូបធ្វើឲ្យកើតការចង់គំនុំប្រតិការឃើញរូបធ្វើឲ្យកើតការយល់ខុសគេដែរអាហ្នឹងគឺខ្ញុំនៅអាត្មានិយាយទៅតាមផ្លូវភ្នែកមួយញាតិញោមអាចធ្វើឲ្យពឹសស្ដាតតាមផ្លូវទ្វារទាំង6ហ្នឹងណាណែថ្ងៃនេះគឺក្តៅក្តៅខ្លាំងមែនទែនបងស្អាមិនក៏ក្តៅថ្ងៃនេះក៏ក្តៅប្រហែលថ្ងៃនេះក្តៅខ្លាំងណាស់បងសូមអធិស្ឋានបែកនេះណ៎ឥឡូវនេះមកក៏កាន់ទៅមុខហើយអញ្ចឹងសង្ខេបសង្ខេបសក្តីមកថាការមិនសង្រួមនៅអេនត្រីទាំង6ហ្នឹងធ្វើឲ្យកើតនៅការប្រព្រឹត្តទុច្ចរិត3ណាជាអាហារនៅឲ្យប្រព្រឹត្តទុច្ចរិត3ហ្នឹងណាអធិប្បាយតែអេនត្រីមួយហ្នឹងទៅញាតិញោមអាចធ្វើឲ្យពិសដាទៅអេនត្រីទាំង6ហ្នឹងទៅហើយការមិនសង្រួមអេនត្រីហ្នឹងក៏មានអាហារនៅឲ្យកើតដែរមិនមែនអត់អាហារទេអញ្ចឹងការមិនសង្រួមអេនត្រីហ្នឹងគឺមាននៅការមិនមានសតិនឹងមិនមាននៅសម្បជាញ្ញៈហ្នឹងជាអាហារនៅពេលណាដែលយើងសិក្សាអំពីការសង្រួមនេះញាតិញោមណាការសង្រួមគឺតលមេសតិដូចក្នុងតួសែលយើងប្រើពាក្យថាសៃអអេនត្រីសង្វរៈអេនត្រីសង្វរៈការសង្រួមអេនត្រីនេះគឺឈ្មោះថាជាការមានសតិហ្នឹងសតិសង្វរៈណាយើងប្រើពាក្យសតិសង្វរៈណាការសង្រួមសតិហ្នឹងគឺបានដល់ការសង្រួមអេនត្រី6នោះឯងឃើញទេអញ្ចឹងបើបាត់បង់សតិហើយមិនមានសតិហើយការសង្រួមអេនត្រីក៏មិនអាចកើតឡើងបានដែរអញ្ចឹងប្រតិកម្មមិនមានសតិនេះឯងទើបមិនសង្រួមអេនត្រីណាប្រតិកម្មមិនមានការភ្ញាក់រលឹកនៅឯងទើបគេលេះនឹងឯងវាហូរទៅតាមផ្លូវភ្នែកដូចជាជំនន្តកាយចិត្តហូរហែអីចឹងទៅដូចបាក់ទំនប់អញ្ចឹងប្រតិកម្មមិនមានសតិជាគ្រឿងតុបឃើញទេហើយការលះបង់កិលេសតាមផ្លូវ
ភ្នែកតិចចំោះអន្តរកាយចិត្តបានតោះមានបញ្ញាហើយបើអត់មានបញ្ញាផងហ្នឹងនេះអាសម្បជញ្ញៈទោះបញ្ញាបើអត់មានបញ្ញាកើតឡើងផងហ្នឹងតើឲ្យលះបង់នៅកិលេសតាមដែលហូរតាមផ្លូវភ្នែកតិចចំោះអន្តរកាយចិត្តមិនបានទៅមេរៀនខ្ញុំនៅអាត្មាធ្លាប់បានបង្រៀនញាតិញោមនៅវត្តហ្នឹងអស់ហើយណាកិលេសវាហូរទៅតាមទ្វារទាំង6ហ្នឹងសតិទេសាំងនិវេរណាំងមាននៅសតិនៅឯងជាគ្រឿងរារាំងសតិកើតសពកាលមានតួនាទីបាត់ខ្ទប់រារាំងមិនអោយកិលេសវាហូរទៅតាមទ្វារទាំង6ណាមួយបញ្ញាយេតេបេថយរេមានបញ្ញានៅឯងប្រៀបដូចជាសត្រាវុធសម្រាប់កាត់ឆ្ការនៅកិលេសគឺសម្រាប់លះបង់នៅកិលេសតាមផ្លូវភ្នែកវិជ្ជាចំណតកាយចិត្តហ្នឹងដូច្នេះកាលណាបើมันមានសតិมันមាននៅសម្បជញ្ញៈណានិយាយឲ្យងាយស្ដាប់ថាបើมันមានសតិបញ្ញាកើតឡើងទេគឺជាអាហារនាំឲ្យកើតនៅការមិនសំរុំអិនទ្រីទាំង6នោះឯងបងហើយការมันមានសតិมันមានសម្បជញ្ញៈនេះក៏មានអាហារដែរมันមានកើតឡើងដោយអត់អាហារទេណាអាហាររបស់កម្មមិនមានសតិនិងមិនមានសម្បជញ្ញៈនេះគឺបានដល់អយោនិសោមនសិការៈគឺការមិនពិចារណាដោយឧបាយនៃប្រាជ្ញាពាក្យថាមិនពិចារណាដោយឧបាយនៃប្រាជ្ញាគឺមិនពិចារណាហេតុផលនៅពេលដែលសភាវធម៌ទាំងឡាយប្រកបក្នុងជីវិតប្រតិដីប្រចាំថ្ងៃតាមទ្វារទាំង6នោះមិនបានពិចារណាហេតុផលអីទាំងអស់ណាខ្ញុំណាត់ថ្មធ្លាប់បញ្យល់ពាក្យនឹងច្រើនហើយពាក្យថាមិនពិចារណាហេតុផលមានន័យថាពេលណាដែលឃើញរូបតាមផ្លូវភ្នែកល្អក្តីមិនល្អក្តីក៏មិនបានពិចារណាថាអូការឃើញរូបនេះត្រឹមតែជាចិត្តឃើញតើហើយឃើញរូបល្អក៏ត្រឹមតែជាកុសលវិបាកដែលកើតឡើងជាផលរបស់បុណ្យឃើញរូបមិនល្អក៏ត្រឹមតែជាអកុសលវិបាកជាផលរបស់បាបតែប៉ុណ្ណឹងគឺมันបានពិចារណាហេតុផលអញ្ចឹងទេណាអត់បានពិចារណាហេតុផលអញ្ចឹងទេដោយសារតែมันបានពិចារណាហេតុផលក្នុងការឃើញរូបនោះឯងដែលធ្វើឲ្យកើតការมันមានសតិធ្វើឲ្យកើតការมันមានបញ្ញាក្នុងការកំណត់ដឹងនៅការកើតនៃការរលត់របស់សង្ខារធម៌ណាតាមផ្លូវភ្នែកហ្នឹងព្រោះតែការมันបានពិចារណាហេតុផលតាមការលើសម្លេងតាមប្រតិជាឬសំឡេងពីរោះក្តីមិនពីរោះក្តីក៏មិនបានពិចារណាថាការឃើញរូបការឮសំឡេងត្រឹមតែជាការឮសំឡេងពីរោះត្រឹមតែជាផលរបស់បនឮសំឡេងមិនពីរោះត្រឹមតែជាផលរបស់បាបគឺអត់បានពិចារណាហេតុផលទាំងអស់ហ្នឹងទេអញ្ចឹងហើយបានធ្វើឲ្យកើតកម្មមិនមានសតិមិនបញ្ញាតាមផ្លូវច្រមុះអន្តរកាយចិត្តគឺមានទំនោរដូចគ្នាអញ្ចឹងការមិនបានធ្វើទុកក្នុងចិត្តដោយអបាយត្រឹមត្រូវរាល់ពេលដែលសភាវធម៌ទាំងឡាយមកប្រកាសតាមផ្លោះទ្វារនីមួយៗឬក៏យើងនិយាយស្រួលស្រាប់ថានៅពេលដែលអារម្មណ៍ទាំងឡាយមកប្រកាសតាមទ្វារនីមួយៗដោយមិនបានពិចារណាដោយអបាយត្រឹមត្រូវមិនបានពិចារណាទៅតាមហេតុបច្ច័យដែលនាំឲ្យកើតនៃធម៌ទាំងអស់នោះទើបធ្វើឲ្យការមិនមានសតិនិងមិនមានសម្បជាញ្ញៈនឹងឯងកើតឡើងបានបងអានឹងគឺអាហារដែលនាំឲ្យកើតកម្មមិនមានសតិមិនមានសម្បជញ្ញៈហ្នឹងគឺបានដល់អយោនិសោមនសិការៈហើយអយោនិសោមនសិការៈកើតឡើងបានក៏ព្រោះតែមានអាហារដែរញាតិញោមណាមានអាហារស្អីគេជាអាហាររបស់អយោនិសោមនសិការៈគឺអសទ្ធិយៈនេះកម្មមិនមានសទ្ធិដោយសារតែមិនជឿនោះឯងទើបមិនពិចារណាហេតុផលដោយព្រះអង្គទ្រង់សម្ដែងថាមនីយភិក្ខុទាំងឡាយការឃើញរូបត្រឹមតែជាការឃើញតាចិត្តអ្នកឃើញការឃើញរូបល្អក៏ត្រឹមតែជាចិត្តឃើញការឃើញរូបមិនល្អត្រឹមតែជាចិត្តឃើញឃើញរូបល្អជាផលរបស់បុណ្យឃើញរូបមិនល្អជាផលរបស់បាបឬសំឡេងធំក្លិនដឹងរស់ក្នុងផុតតពៈអ្នកកើតធម្មមានអារម្មណ៍ល្អជាផលរបស់បុណ្យមិនល្អជាផលរបស់បាបអត់ជឿអត់ជឿធម៌ពុទ្ធទេដោយសារតែការមិនជឿនោះឯងហើយដែលធ្វើឲ្យកើតការមិនពិចារណាយល់ណាអត់ពិចារណាដោយសារតែមិនជឿនោះឯងបងដោយយើងរាល់ថ្ងៃអញ្ចឹងញាតិញោមបើសិនជាយើងមិនជឿធម៌ព្រះអង្គទេយើងអត់យកទៅគិតទេណាអត់យកទៅគិតទេហ្នឹងហើយស្ដាប់ទៅអឺដូចជាមិនគួរឲ្យជឿទេណាអ្នកខ្លះអ្នកខ្លះអញ្ចឹងតើពេលដែលស្ដាប់ធម៌សំដែងអញ្ចឹងទៅថាអឺមិនគួរឲ្យជឿទេដោយសារតែមិនជឿនឹងហើយបានជាមិនពិចារណាហ្នឹងណាព្រោះរបៀបថាអឺដូចយើងស្ដាប់គេនិយាយអញ្ចឹងណាឧទាហរណ៍ថាអានេះ
ប្រាប់ឧទាហរណ៍ណាញាតិញោមថ្ងៃខាងមុខនេះណាថ្ងៃអីញាតិញោមថ្ងៃគ្រិស្តមាសដេអីចឹងទៅហ្នឹងហើយញាតិញោមអញ្ជើញមកវត្តមកណាអាត្មាដាក់ទៀនឲ្យដាក់ទៀនឲ្យម្នាក់$100អីចឹងទៅហើយបើញាតិញោមមិនជឿទេញាតិញោមអត់យកទៅគិតទេហើយក៏អត់មកដែរអត់មកទេហ្នឹងហើយអត់មកទេព្រោះអីព្រោះយើងអត់ជឿអត់ជឿទាំងលោកមានលុយណាឲ្យម្នាក់$100នោះរត់តែលុយប្រើប្រាស់ចែកបុលខ្លួនឯងបានផងហ្នឹងលោកហ្នឹងនិយាយអួតទេអាហ្នឹងអត់ជឿពេលអត់ជឿញ៉ឹងទៅខ្ញុំអត់យកទៅគិតទេស្ដាប់ឲ្យចោលហ្មងស្ដាប់ឲ្យចោលហើយបើមានមិត្តភក្តិឬក៏មានញាតិធัวសួរថាយាយឬក៏មីងមីអីស្អែកទៅវត្តទេណាឧទាហរណ៍ណាណាទៅវត្តទេណាឬលោកតាចែកលុយយើងអីហ្នឹងខ្ញុំមិនទៅទេចុះមានលឺលោកនិយាយដែរលឺដែរទៅប្រាប់ខ្ញុំមិនយកចិត្តទុកដាក់អីទេអាហ្នឹងគឺមិនអីតែមិនជឿដោយសារមិនជឿហ្នឹងហើយបានជាមិនយកចិត្តទុកដាក់មិនពិចារណានៅពាក្យអាត្មានិយាយហ្នឹងអាហ្នឹងខ្ញុំណាស់អាត្មាលើកមកចង់និយាយអញ្ចឹងថាបើកាលណាមិនជឿធម៌ប្រពុតហើយមិនជឿទៅនៅក្នុងវត្ថុដែលគួរជឿណាមួយហើយមិនជឿគុណប្រពុតបទប្រសងហើយមិនយកទៅពិចារណាអីទេអញ្ចឹងណាដោយសារតែការមិនជឿនឹងឯងដែលជាអាហារនាំឲ្យកើតការមិនពិចារណាគឺនាំឲ្យកើតអយោនៃសមលេធការៈផងអាហ្នឹងគឺអាហារនាំឲ្យកើតការមិនយកចិត្តទុកដាក់មិនពិចារណាដោយអបាយត្រឹមត្រូវគឺដោយសារតែការមិនជឿនឹងឯងជាអាហារហើយព្រះអង្គសម្ដែងថាអសទ្ធិយៈនេះការមិនជឿនោះមានអាហារដែរអ្វីជាអាហាររបស់អសទ្ធិយៈគឺអសធម្មសវនៈការមិនស្ដាប់ព្រះធម៌នេះការមិនស្ដាប់ព្រះធម៌ណាពេលដែលមិនស្ដាប់ព្រះធម៌ទៅមិនយល់ធម៌ប្រពុតយ៉ាងម៉េចទេមិនយល់តាមពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយ៉ាងម៉េចទេយើងស្រាប់ថ្ងៃយើងឃើញហើយមានមនុស្សជាច្រើនដែលមិនបានស្ដាប់ព្រះធម៌អញ្ចឹងទៅគឺមិនជឿធម៌ប្រពុតទេណាដោយសារតែមិនបានស្ដាប់នោះឯងអញ្ចឹងការដែលមិនបានស្ដាប់ព្រះធម៌នោះឯងជាអាហារនាំឲ្យកើតកម្មមិនមានសទ្ធាហ្នឹងបងណាហើយបើមិនបានស្ដាប់ផងទៅមិនជឿបើមិនបានឮរឿងនឹងផងទៅមិនជឿក៏ទៅអញ្ចឹងណាអញ្ចឹងការមិនបានស្ដាប់ព្រះធម៌នឹងឯងគឺជាអាហារនៅវាកើតការមិនជឿហើយការមិនបានស្ដាប់ព្រះធម៌នេះមានអាហារដែរមិនមែនអត់អាហារទេការមិនបានស្ដាប់ព្រះធម៌គឺមានការមិនសេពគប់សប្បុរសណាអាសត្វធម្មសវណ្ណនេះណាកើតឡើងព្រោះតែការប្រតិអាសពរិស័កសាងសេវៈគឺមិនសេពគប់សប្បុរសកាលណាបើមិនសេពគប់សប្បុរសហើយមិនចូលទៅអង្គុយចិត្តសប្បុរសហើយធ្វើម៉េចនឹងបានស្ដាប់ព្រះធម៌ញាតិញោមណាបើមិនចូលទៅអង្គុយចិត្តព្រះសម្មាសម្ពុទ្ធមិនចូលទៅអង្គុយចិត្តសាវករបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះនិព្វានទៅសាវកជាព្រះខែណាសពព្រះនិព្វានអស់ទៅហើយបច្ចុប្បន្ននេះយើងនិយាយថាមានសាវកសាវិកាអ្នកដែលចេះធម៌អីអាចសម្ដែងបានហើយបើមិនចូលទៅសេពគប់ផងហើយទៅបានស្ដាប់ព្រះធម៌យ៉ាងម៉េចទៅគឺมันអាចតែអញ្ចឹងការมันបានស្ដាប់ព្រះធម៌ហ្នឹងគឺមានការมันសេពគប់សប្បុរសណាឯងជាអាហារបងនេះគឺជាសេចក្តីអត្ថាធិប្បាយសេចក្តីខាងដើមពាក្យកណ្ដាលប្រសូតហ្នឹងឥឡូវនេះឃើញតែមកហ្នឹងក៏អស់កន្លះមកទៅហើយណាគឺថាឲ្យខ្លីប៉ុន្តែมันខ្លីនៅទៅវិញបងសរុបមកពាក្យកណ្ដាលខាងដើមនេះគឺថាការมันសេពគប់សប្បុរសណាការមិនសេពគប់សប្បុរសនឹងឯងជាអាហារនាំឲ្យកើតការមិនបានស្ដាប់ព្រះធម៌ការមិនបានស្ដាប់ព្រះធម៌នោះឯងជាអាហារនាំឲ្យកើតការមិនមានសទ្ធាមិនជឿការមិនជឿនោះឯងជាអាហារនាំឲ្យកើតអយោនិសមនិស្ការៈការមិនធ្វើទុកក្នុងចិត្តដោយបាននៃប្រាជ្ញាការមិនធ្វើទុកក្នុងចិត្តនឹងឯងជាអាហារនាំឲ្យកើតការមិនមានសតិនិងសម្បជញ្ញៈការមិនមានសតិសម្បជញ្ញៈជាអាហារនាំឲ្យកើតការមិនសង្រួមឥន្ទ្រីយ៍ការមិនសង្រួមឥន្ទ្រីយ៍ជាអាហារនាំឲ្យកើតការប្រព្រឹត្តទុច្ចរិតទាំង3ណាការប្រព្រឹត្តទុច្ចរិតទាំង3ជាអាហារនាំឲ្យកើតនៅនិវរណធម៌5ការប្រព្រឹត្តនៅនិវរណធម៌5នោះឯងជាអាហារនាំឲ្យកើតនៅអវិជ្ជាអញ្ចឹងអវិជ្ជាកើតឡើងព្រោះមានអាហារយ៉ាងនេះឯងតោះនឹងខ្ញុំនៅថ្វាយសង្ខេបសេចក្តីខាងដើមពាក្យកដាខាងដើមហ្នឹងហើយការប្រៀបធៀបអីជាមួយនឹងទឹកភ្លៀងទៅអីអាហ្នឹងខ្ញុំនៅថ្វាយមិនលើកមកទេហ្នឹងហើយព្រោះมันមានសេចក្តីអីជាអត់កំបាំងតែលើកមកពាក្យកណ្ដាប្រសោទៀតតែព្រះអង្គទ្រង់សម្ដែងផ្ទុយវិញមកណាញាតិញោមណាណាព្រះអង្គទ្រង់សម្ដែងផ្ទុយវិញមកនេះដែលព្រះអង្គទ្រង់សម្ដែងនៅត្រង់បៃតងលេខ50ទំព័រ249ផ្ទុយវិញមក
បន្តថាមនៈភិក្ខុទាំងឡាយវិជ្ជានិងវិមុតប្រកបដោយអាហារតថាគាត់ពោលថាវិជ្ជានិងវិមុតប្រកបដោយអាហារមិនបានពោលថាវិជ្ជានិងវិមុតនឹងអត់មានអាហារទេអញ្ចឹងអ្វីជាអាហាររបស់វិជ្ជានិងវិមុតគឺពោជង្គ7ជាអាហាររបស់វិជ្ជានិងវិមុតហើយពោជង្គ7ក៏មានអាហារដែរណាណាគឺសតិប្បដ្ឋាន4ជាអាហារនៅកើតនៅពោជង្គ7ហើយសតិប្បដ្ឋាន4ក៏មានអាហារដែរគឺសុចរិត3ជាអាហារនៅកើតនៅសតិប្បដ្ឋាន4សុចរិត3មានអាហារគឺការសរុបអន្ត្រីជាអាហារនៅកើតសុចរិត3ការសរុបអន្ត្រីមានអាហារគឺការមានសតិនិងសម្បជញ្ញៈហ្នឹងជាអាហារនៅកើតការសរុបអន្ត្រីហើយសតិសម្បជញ្ញៈមានអាហារគឺយោរិសោមនសិការៈការធ្វើទុកក្នុងចិត្តដោយអបាយត្រឹមត្រូវណាឯងជាអាហារនៅកើតនៅយោរិសោមនសិការៈហើយយោនិសោមនសិការៈមាននៅសទ្ធាជាអាហារអញ្ចឹងតើសទ្ធានឹងមានការស្ដាប់ព្រះធម៌ជាអាហារការស្ដាប់ព្រះធម៌មានការសេពគប់សប្បុរសជាអាហារគឺជាអាហារតគ្នាយ៉ាងហ្នឹងឯងញាតិញោមណាជាអាហារតគ្នាយ៉ាងហ្នឹងឯងអញ្ចឹងការមាននៅសទ្ធានេះមិនមែនកើតឯងឯងទេគឺការសេពគប់សប្បុរសសពរិស័កសាងសេវោជាអាហារនេះការសេពគប់សប្បុរសនឹងការចូលទៅអង្គុយជិតសប្បុរសណាសាវកសាវិកាកើតតនប្រពុតត្រាស់ដឹងក៏ចូលទៅអង្គុយជិតប្រពុតបានស្ដាប់ពធរបស់ព្រះអង្គចូលទៅអង្គុយជិតពហុសោចូលទៅអង្គុយជិតព្រះខៃណាស្រព្រះស្រីបុត្រព្រះមោគលានលាបានស្ដាប់ពធររបស់ព្រះធរណាំរហូតមកដល់បច្ចុប្បន្នសម័យនេះញាតិញោមចូលទៅអង្គុយជិតសប្បុរសចូលទៅអង្គុយជិតពហុសោលោកអ្នកចេះដឹងត្រួតត្រងនិកាយមួយនិកាយពីរឬមួយក៏ត្រួតត្រងព្រះវិន័យប្រសូតអភិធម្មត្រង់ចំណុចណាមួយយើងបានស្ដាប់នៅព្រះធម៌របស់ព្រះធរៈទាំងឡាយបានស្ដាប់នៅព្រះធម៌របស់ពហុសោទាំងឡាយប្រតិការចូលទៅអង្គុយចិត្តគឺចូលទៅដើម្បីសេពគប់សប្បុរសនោះឯងទើបជាអាហារនៅឲ្យបានស្ដាប់នៅព្រះធម៌បើណាស្ដាប់នៅព្រះធម៌តិចច្រើនអីយ៉ាងណាគឺយើងបានស្ដាប់ព្រះធម៌ហ្នឹងហើយការស្ដាប់ព្រះធម៌ហ្នឹងណាពេលដែលយើងស្ដាប់ពធទៅធ្វើឲ្យកើតការជ្រះថ្លាណាដូចព្រះអង្គទ្រង់សម្ដែងអញ្ចឹងថាបុគ្គលដែលបានស្ដាប់ពធហើយធ្វើឲ្យចិត្តនឹងឯងជ្រះថ្លាណាបងណាចិត្តតមាសបស័យតិតិហ្នឹងណាអ្នកស្ដាប់ពធជ្រះយល់ធម៌អញ្ចឹងទៅក៏កើតដល់សទ្ធាជ្រះថ្លាណាចិត្តតមាសបស័យតិតិហ្នឹងធ្វើឲ្យចិត្តនឹងឯងជ្រះថ្លាបងណាពេលដែលមិនទាន់បានស្ដាប់ពធមិនទាន់ជ្រះថ្លាទេបន្តែពេលដែលបានស្ដាប់នៅព្រះធម៌ហ្នឹងទៅគឺជ្រះថ្លាមែនតែនទៅញាតិញោមធ្លាប់ជួបទេខ្ញុំណាត់ថ្មក៏ធ្លាប់ជួបដែរញាតិញោមខ្លះគាត់និយាយថាពេលដែលគាត់មិនទាន់ស្ដាប់ព្រះធម៌អញ្ចឹងគាត់មិនមែនថាមិនជ្រះថ្លានៅបន់តែធ្វើបន់ប៉ុន្តែមិនទាន់យល់ធម៌ទៅមិនដឹងតែជ្រះថ្លាក្នុងគុណពុទ្ធពធផងយ៉ាងម៉េចទេគាត់និយាយថាគាត់នៅក្មេងៗអញ្ចឹងទៅគាត់ទៅជួបបន់គេចូលហូបបាយហូបបបរហើយក៏ទៅផ្ទះទៅលើលោកទេសនាអីក៏មិនបានស្ដាប់ឯទេពេលខ្លះលើលោកទេសនាអីលើកអំពីរឿងបរិសុទ្ធត្រីបច្ចុប្បន្នអីអញ្ចេះមួយអញ្ចោះពីរទៅក៏ខឹងទៀតណាអន់ចិត្តហើយលោកទេសនាអីឌៀមដាមតាស្រីស្រីប្រុសប្រុសអីបច្ចុប្បន្នអីអញ្ចេះមួយអញ្ចោះពីរទៅសង្គមគេអញ្ចឹងហើយទៅចាំបាច់លើធ្វើស្អីហើយអីចឹងទៅហ្នឹងគឺគាត់តែនិយាយមកអញ្ចឹងគាត់ថានៅពេលដែលគាត់មិនទាន់បានស្ដាប់ពធទៅគាត់មិនដឹងថាពធនឹងមានន័យយ៉ាងម៉េចពុទ្ធពធប្រសងយ៉ាងណាទេអញ្ចឹងគាត់មិនទាន់ជ្រះថ្លាទៅក្នុងគុណព្រះរតនត្រ័យទេតែគាត់គាត់ធ្វើបងក៏ធ្វើធ្វើតាមគ្នាអញ្ចឹងទៅពេលដែលគាត់បានរៀនធម៌ពេលដែលគាត់បានស្ដាប់ព្រះធម៌អញ្ចឹងទៅបានគាត់ថាអូព្រះធម៌មានតម្លៃណាស់ព្រះធម៌មានន័យដឹកនាំឲ្យមនុស្សធ្វើល្អដឹកនាំឲ្យមនុស្សមានសេចក្តីសុខមនុស្សណាព្រមដាក់ខ្លួនដាក់ប្រាណប្រតិបត្តិតាមព្រះធម៌សម្បីតែមានមេត្តាមេត្តាធម៌មានខន្តីធម៌ជាដើមធ្វើឲ្យបានសេចក្តីសុខពេលហ្នឹងហើយដែលធ្វើឲ្យគាត់គាត់ជ្រះថ្លាណាគាត់ជ្រះថ្លាក្នុងព្រះរតនត្រ័យគោរពប្រពុតពធប្រសងមែនតែនបងអានឹងសធាកើតឡើងព្រោះតែការស្ដាប់ព្រះធម៌ហ្នឹងឯងណាហ្នឹងខ្ញុំណាត់ថ្មសង្ខេបខ្លីៗមកហើយការស្ដាប់ព្រះធម៌ធ្វើឲ្យកើតនៅអីញ៉ឹងគឺកើតនៅសធាកើតឡើងហើយមិនមែនចិត្តជឿទេពេលដែលមានសធាហើយជាអាហារនាំឲ្យកើតនៅអីគឺកើតយោនិសោមនសិការៈណាត្រូវពិចារណាស្ដាប់ព្រះធម៌ទេសនាគ្រប់យ៉ាងញាតិញោមណាមិនមែនចិត្តជឿទេព្រះពុទ្ធព្រះអង្គមិនដែលបង្ខំឲ្យសត្វលោកណាជឿតាមធម៌ព្រះអង្គទេពេលដែលព្រះអង្គសម្ដែងហើយព្រះអង្គឲ្យពុទ្ធបរិស័ទអ្នកស្ដាប់ណាឯងពិចារណា
ពេលដែលពិចារណាដោយអបាយហេតុផលពិចារណាឃើញល្អប្រធមនាំឲ្យសត្វលោកបាននៅសេចក្តីសុខបុគ្គលណាប្រព្រឹត្តតាមធម៌ធម៌នាំឲ្យបុគ្គលនោះឯងរួចផុតចាកទុក្ខអីចឹងទៅពធជានៃយន្តកធម៌បុគ្គលណាប្រតិបត្តិតាមធ្វើឲ្យបុគ្គលនោះឯងរួចផុតចាកទុក្ខនាំឲ្យបុគ្គលនោះឯងឆ្លងផុតអំពីត្រៃភពនាំឲ្យបុគ្គលនោះឯងឆ្លងផុតអំពីវដ្ដៈណាពេលដែលពិចារណាទៅឃើញល្អត្រឹមត្រូវមែនពធព្រះអង្គសំដែងគឺមានហេតុផលត្រឹមត្រូវគួរកាន់យកឃើញទេដោយសារតែមានសទ្ធានឹងហើយទើបធ្វើឲ្យកើតការពិចារណាដោយអបាយត្រឹមត្រូវនោះណាដោយព្រះអង្គទ្រង់សម្ដែងថាមនុស្សវិខុសទាំងឡាយការឃើញរូបត្រឹមតែជាការឃើញតែតឡាយត្រូវមានស្មារតីត្រូវមានការសង្រួមមិនត្រូវកាន់យកអនុភិជាជំនះរបស់រូបនោះទេធ្វើឲ្យកើតកិលេសជឿទេជឿដល់ពេលជឿទៅពិចារណាតើមែនទេព្រះអង្គសម្ដែងចឹងមែនដែរឬទេព្រះអង្គត្រាស់ថាបើកាន់យកនៃមានអនុភិជាជំនះឃើញនៅរូបនោះល្អឬក៏មិនល្អវាធ្វើឲ្យកើតរោគលោភៈទោសៈមោហៈហ្នឹងតើមែនទេពិចារណាទៅល្អមែនណាដោយសារតែការជឿនឹងហើយទើបកើតការពិចារណាឃើញទេញាតិញោមណាអញ្ចឹងសធានេះជាអាហារនោះវាកើតយោនិសមនេសិការៈយោនិសមនេសិការៈការពិចារណាដោយអបាយត្រឹមត្រូវជាអាហារនោះវាកើតនៅសតិសម្បជញ្ញៈពេលដែលពិចារណាឃើញថាដោយអបាយត្រឹមត្រូវហើយពិចារណាឃើញថាមានហេតុផលត្រឹមត្រូវហើយក៏ចាប់ផ្ដើមមានសតិមានបញ្ញាហើយណាដោយព្រះអង្គទ្រង់សម្ដែងថាមនុស្សវិខុសទាំងឡាយកាលណាបើមិនសង្រួមណាមិនសង្រួមតាមផ្លូវព្រះតេជៈជំនន្តាកាយចិត្តទេនោះវាធ្វើឲ្យកើតបាបធ្វើឲ្យកើតកិលេសពេលដែលធ្វើការពិចារណាដោយបែបត្រឹមត្រូវហ្នឹងទៅចាប់ដើមមានសតិប្រុងប្រយ័ត្នប្រុងប្រយ័ត្នមិនឲ្យកិលេសកើតណាហើយកើតសម្បជញ្ញៈចាប់ផ្ដើមលះបង់អកុសលហើយចាប់ផ្ដើមលះបង់អកុសលសតិកើតឡើងដឹងថាអូនេះធននេះជាកុសលត្រូវចម្រើនធននេះជាអកុសលត្រូវលះបង់បញ្ញាកើតឡើងត្រូវចម្រើនធននេះត្រូវលះបង់អកុសលនោះនេះគឺដោយសារអីដោយសារមាននៅយោនិសោមនសិការៈជាអាហារការពិចារណាដោយអបាយត្រឹមត្រូវនោះឯងធ្វើឲ្យកើតសតិសម្បជញ្ញៈក៏សតិសម្បជញ្ញៈពេញបរិបូរណ៍ហើយជាអាហារនៅវាកើតការសង្រួមហើយពេលដែលរលឹកដឹងថាធម៌ណាជាអកុសលជាធម៌អាក្រក់ត្រូវសង្រួមត្រូវសង្រួមមិនអោយកើតណាធម៌ណាជាអកុសលមានទុមានទោសជាផលត្រូវលះបង់ឃើញទេអញ្ចឹងការមានសតិមានបញ្ញានេះឯងហើយដែលធ្វើឲ្យកើតការសង្រួមអេនត្រីទាំង6នោះហ្នឹងការសង្រួមអេនត្រីទាំង6បានល្អជាអាហារនាំឲ្យប្រព្រឹត្តសុចរិតទាំង3បានគេវាចាកការប្រព្រឹត្តសុចរិតហើយប្រព្រឹត្តសុចរិតវិញញាតិញោមដោយសារតែការមាននៅការសរុបអេនត្រីបានល្អណាស់ការឃើញរូបណាมันកាន់យកនៅមានអនុភិជនជំនះរបស់រូបឬសំឡេងធំខ្លាំងដល់រោនអំពតពៈនៅកិតធម្មរម្មទាំងអស់គឺថាសង្រួមណាមិនឲ្យកិលេសកើតតាមផ្លូវភ្នែកតិចជំនន្តកាយចិត្តនោះទេកាលណាបើកិលេសមិនកើតតាមផ្លូវភ្នែកតិចជំនន្តកាយចិត្តហើយគឺការប្រព្រឹត្តធ្វើអំពើល្អតាមផ្លូវកាយតែនៅកើតមានការប្រព្រឹត្តធ្វើនៅអំពើល្អតាមផ្លូវវាចាតែនៅកើតមានការប្រព្រឹត្តធ្វើអំពើល្អតាមផ្លូវចិត្តតែនៅកើតមានអញ្ចឹងការសរុបអេនត្រីទាំង6នោះឯងជាអាហារនាំឲ្យកើតសុចរិត3ការប្រព្រឹត្តសុចរិត3ជាអាហារនាំឲ្យកើតនៅសតិប្បដ្ឋាន4ណាការដែលបុគ្គលចម្រើននៅកុសលតាមផ្លូវកាយវាចាចិត្តឲ្យពេលហ្នឹងគឺចិត្តហ្នឹងស្ងប់ល្អញាតិញោមណាអត់ក្តៅក្រហាយអត់មាននៅពៀរវេរាធ្វើឲ្យកើតការភ័យខ្លាចអញ្ចឹងទៅការរស់នៅក៏បានសុខណាព្រះពុទ្ធសម្ដែងថាអនុវជ្ជៈសុខណាពុទ្ធសុខដែលប្រសិចៈតោណាការងារប្រសិចៈតោនៅមនោសិក្ដីសុខពេលដែលរស់នៅបានសិក្ដីសុខស្រួលព្រោះតែមិនមានការភ័យខ្លាចព្រោះតែមិនមានពៀរវេរាដែលប្រព្រឹត្តណាដែលថាបុគ្គលមិនប្រព្រឹត្តអាក្រក់អញ្ចឹងអត់មានការភ័យខ្លាចរស់នៅបានសុខពេលហ្នឹងឯងដែលធ្វើឲ្យកើតសតិសតិប្រត្តនៅក្នុងសតិប្បដ្ឋាន4នោះមានស្មារតីក្នុងការរលឹកដឹងណាចម្រើនកាយក្នុងកាយមានកាយចម្រើនខ្យល់អាសាសៈបាសាសៈយើងហៅថាអានាបាណសតិហ្នឹងណាកំណត់ខ្យល់ដង្ហើមចេញចូលខ្យល់ចេញវេកក៏ដឹងចេញក្លេកក៏ដឹងឡាក់ហើយខ្យល់ចេញចូលនៅឯងជាសង្ខារធម៌គឺជាតួរូបកើតឡើងបានព្រោះអាស្រ័យនាមគឺចិត្តណាហើយអាស្រ័យក្តោងច្រមុះអាស្រ័យក្រិចកាយចឹងឃើញថាអូខ្យល់ដង្ហើមចេញចូលត្រឹមដូចជារូបតើមិនមែនសត្វបុគ្គលឯណាលះបង់ការប្រកាន់ជាដើមណាបដិបត្តិដោយបាពៈដតេយ្យទៀតមានការកំណត់ឥរិយាបថ4ជាដើម
អានឹងកាយក្នុងកាយវេទនាក្នុងវេទនាចិត្តក្នុងចិត្តធម៌ក្នុងធម៌ក៏ពិចារណាតាមនឹងដែរអធិប្បាយទៅគឺវែងណាស់អញ្ចឹងការចម្រើនសតិប្បដ្ឋាន4ទៅបាននេះព្រោះមានការប្រព្រឹត្តសុចរិតបីណៃជាអាហារនៅពេលដែលការចម្រើនសតិប្បដ្ឋាន4ពេញបរិបូរណ៍ហើយក៏ធ្វើឲ្យកើតនៅពោជៈគ7ជាអាហារនៅកើតនៅពោជៈគ7ណែអង្គនៃការត្រាស់ដឹងទាំង7ធ្លាប់បានរៀបរាប់ហើយទី1សតិសម្បជញ្ញៈអង្គនៃការត្រាស់ដឹងគឺការមានសតិទី2ទេហមវិជ្ជៈសម្បជញ្ញៈអង្គនៃការត្រាស់ដឹងគឺការមានបញ្ញាទី3វិរិយៈសម្បជញ្ញៈអង្គនៃការត្រាស់ដឹងគឺសេចក្តីព្យាយាមទី4បៃតិសម្បជញ្ញៈអង្គនៃការត្រាស់ដឹងគឺការចិត្តកាយចិត្តចិត្តទី5បសុទ្ធិសម្បជញ្ញៈអង្គនៃការត្រាស់ដឹងគឺស្គប់កាយស្គប់ចិត្តទី6សមាធិសម្ពុជាគេអង្គនៃការត្រាស់ដឹងគឺការតម្កល់ចិត្តមមក្នុងសមាធិនឹងទី7អបេខាសម្ពុជាគេអង្គនៃការត្រាស់ដឹងគឺការដាក់ចិត្តជាកដាលក្នុងសង្ខារធម៌ដូច្នេះសតិប្បដ្ឋាន4ដែលចម្រើនបរិបូរណ៍ហើយក៏ជាអាហារនាំឲ្យបាននៅពុជាគេ7ពុជាគេ7ជាអាហារនាំឲ្យបាននៅវិជ្ជានិវិមុតគឺការត្រាស់ដឹងនិងការរួចផុតវិជ្ជាដែលប្រព្រឹត្តទៅនៅក្នុងមគ្គ4ផល4វិមុតវិជានិងវិមុតយើងអាចបែងចែកតាមនឹងទៅវិជាគឺវិបស្សនាវិជាការត្រាស់ដឹងការបដិបត្តិវិបស្សនារហូតដល់បានត្រាស់ដឹងមគ្គណាក៏ដូចជាការសម្រេចបាននូវផលវិមុតគឺការរួចផុតណាវិជានិងវិមុតហ្នឹងយើងអាចបញ្ចូលគ្នាបានត្រង់ថាសមុជ្ឈេទវិមុតគឺបានដល់មគ្គ4បដិបស្សតិវិមុតបានដល់ផល4ចឹងវិជានិងវិមុតគឺការរួចផុតចាកិលេសតណ្ហានៅក្នុងសង្សារវដ្តនេះរហូតដល់ព្រះនិព្វានអញ្ចឹងទៅណាអញ្ចឹងវិជានិងវិមុតហ្នឹងកើតឡើងព្រោះមាននៅពុជាគិ7ហ្នឹងឯងជាអាហារបងហ្នឹងធម៌មានអាហារតគ្នាអញ្ចឹងឯងបងខ្ញុំនៅអាត្មារៀបរាប់ខ្លីៗនៅក្នុងប្រសូតទី1ហ្នឹងអស់វិញអស់មកច្រើនណែនឹងមិនបានរៀបរាប់ទៅតាមអសរសេរទៅផងទេតែសូមកាត់សេចក្តីខ្លះណែធម៌តម្លាយជាអាហារដល់គ្នានៅគ្នាយ៉ាងនេះឯងនឹងប្រសូតទី1ប៉ុណ្ណាដែលមានឈ្មោះថាអវិជ្ជាសោតបងណែប្រសូតនេះព្រះអង្គទ្រង់សម្ដែងអំពីវត្តៈដែលមានអវិជ្ជាជាមូលមានអវិជ្ជាជាឫសគល់